chụp xua bông hoa thay để ốc nè nên khi nhôm mà lý ai lâu nít khi nhôm cầm bông nở nồng than nè rụt lên cầm đầy thì còn bay căng ngày nít xôm thưa đầm na chỉ mới nên khi nhôm từ giờ bỏ bị sao bị cà chỉ rụt lên cầm đầy thì còn bay căng cả đôi chỉ sai vô bị vấp thòa nè rụt lên cầm đầy thì còn bay căng phong đài ta từ chỉ mới khi จานี้ជាផែនទីផ្លូវខ្សែរថភ្លើងក្រំដីទីក្រុងប៉េកាំងឃើញថាមានខ្សែច្រើនណាស់ពណ៌ខុសគ្នាបញ្ជាក់ថាខ្សែខុសគ្នាក៏រហូតដល់ពេលបច្ចុប្បន្នក្រុងប៉េកាំងមានខ្សែរថភ្លើងក្រំដីចំនួន ហើយចោះទៅជាន់ទី2ក្រំដីដើម្បីជិះរថភ្លើងអំពីការទិញសម្បត់មានវិធីច្រើនយ៉ាងលោកអ្នកអាចទិញសម្បត់បាននៅបញ្ចូលលក់សម្បត់ប្រើម៉ាស៊ីនលក់សម្បត់ក៏បានឬក៏ប្រើកម្មវិធីទូរស័ព្ទក៏អាចជិះរថភ្លើងបានងាយស្រួលណាស់ จานี้ជាជាន់ទី2ក្រំដីខ្ញុំកំពុងស្ថិតនៅខ្សែរថភ្លើងទី10លើអេក្រង់បាទបង្ហាញថាយើងត្រូវតែហុងចាំប៉ុន្មាននាទីទៀតរថភ្លើងទើបមកដល់យើងជិះរថភ្លើងទៅចំណត់ឆៅឆៅដើម្បីបដូរទៅខ្សែទី14លើគេនិយាយថាខ្សែទី14ជាខ្សែរថភ្លើងក្រំដីទីក្រុងប៉េកាំងស្រស់ស្អាតបំផុតតោះទៅទស្សនាជាមួយគ្នា ទៅដល់ចំណត់ឆៅឆៅហើយខ្ញុំបានជិះអស់5ចំណត់ដែលមានចម្ងាយប្រមាណ6គីឡូម៉ែត្រនិងចំណាយពេលរត់10នាទីចានៅចំណត់ឆៅឆៅក៏អាចបដូរខ្សែទៅកាន់ប្រលានយន្តហោះតាសៀងផងដែរយើងបានឃើញថានៅលើដីនិងលើជញ្ជាំងមានសញ្ញាបង្ហាញនៅជាច្រើនងាយស្រួលរកទៅការបដូរខ្សែទៅចំណាយពេល2-3នាទីចា ចំណោមនេះបានរួមបញ្ចូលនៅលក្ខណៈរចនាបថពិសេសនៃប្រលានយន្តហោះតាសិងសសរនិងពិដានមានរូបរាងដោយត្របកផ្កាហើយមានលក្ខណៈបច្ចេកវិទ្យាទំនើបនៅទីនេះបានផ្ដល់សេវាឆែកអិនឡើងយន្តហោះបានផងដែរពិតជាងាយស្រួលមែនចាចាទៅដល់ខ្សែរថភ្លើងទី14ហើយខ្សែនេះជាខ្សែទើបបានដាក់ឲ្យប្រើប្រាស់នៅឆ្នាំទៅ ទំនើបម៉ែនលើកអេក្រង់បង្ហាញថាចាំពីនាទីទៀតរថភ្លើងនឹងចូលមកដល់ហើយក៏បានបង្ហាញថានៅរថភ្លើងមានចំនួនអ្នកដំណើរច្រើនប៉ុណ្ណាចារថភ្លើងមកដល់ហើយវាមានលក្ខណៈពិសេសខុសគ្នានឹងរថភ្លើងនៃខ្សែផ្សេងទៀតក្នុងរថភ្លើងស្អាតណាស់ហើយដំណើរការយ៉ាងរលូននិងល្អឥឡូវមិនមែនចង់ពេលគេចេញឬចូលធ្វើការទេមនុស្សក៏មិនច្រើនដែរ ទៅដល់ចំណោតជាងពឹងមិនសារនៃចំណោតនេះមានពណ៌សនិងពណ៌មាសកំនូរជញ្ជាំងបង្ហាញពីការបង្ហោះខ្លាញ់និងកំនូរបាយបុរាណជាច្រើនបានពោពេញទៅដោយបរិយាកាសវប្បធម៌ប្រពៃណីចិនតោះឡើងរថភ្លើងទៅចំណោតបន្ទាប់ខ្ញុំដើរទៅកាន់ក្បាលរថភ្លើងឃើញថាបន្ទប់បាក់បរពិតជាផ្នែកមែនបាក់ជាចំហតែម្ដង យើងអាចឃើញអ្នកបើកបរកំពុងបើករថភ្លើងបានឃើញរោងផ្លូវដែកផងដែរពិតជាអស្ចារណាស់ពេលអនាគតមិនបាច់ត្រូវការអ្នកបើកបរហើយស្វ័យប្រវត្តិទាំងមូលចាចំណប់នីវជាដល់ហើយមើលពីដានដូចជាកំនូរសិល្បៈប្រណិតតំបន់នីវជាជាទីប្រជុំជនជាតិហ៊ុយ សារនៃចំណត់នេះពោពេញទៅដោយលក្ខណៈពិសេសនៃជនជាតិនានាកំនូរជញ្ជាំងបង្ហាញពីការប្រមូលទិន្នផលយ៉ាងច្រើនការប្រកួតជាសេះនិងកំវីសាស្ត្រជាដើមចាចំណត់ថៃភិងឆៅស្ថិតនៅមជ្ឈមណ្ឌលហិរញ្ញវត្ថុក្រុងប៉េកាំង កំនូរជញ្ជាំងនៃសារចំណត់បង្ហាញពីប្រវត្តិសាស្ត្រហិរញ្ញវត្ថុនៃផ្លូវសូត្របុរាណដែលមានពណ៌មាសមើលទៅអស្ចារណាស់តោះទៅចំណត់បន្ទាប់ខ្ញុំបានឃើញថានៅក្នុងរថភ្លើងមានកៅអីខ្លះខុសគ្នាពីកៅអីធម្មតាកៅអីនេះផ្ដល់ភាពងាយស្រួលដល់អ្នកដំណើរដែលកាន់វ៉ាលីមកជាមួយ
Ông quý lưu cậu ấy nếch mình ả rộng thà cầm bông chiếc rụt phát lương đã bươn đươn cho lòng khách. Chà tự đoàn chậm nót phiến ăn đi hỏi. Mơ bị đán, khơi chẳng kiêng cốm cho lăn na. Chậm nót nếch tự bán tập tánh tam lẹc nạ chìa bị bò chẳng kiêng cốm bài bò ràn. Xong bây đài xa xa có đôi chìa chẳng kiêng cốm phỏng đài. Thưa ơi, nạc đầm na mình ả rộng thà cầm bông tốt xa bị bò và bật thoa bật bây này dần. Tự đo là chậm nọt chi sủy thắn. Chà cần nánh chi sủy thắn thân lọp chìa cầm bông thai chung cao. Nây cả được chuyển chuôn tam phát lêu tức nia xa mai bổ răn. Dương khơi thá, xa là chậm nọt nếch miên bò bạch tón đôi tức. Lừa bị đám mê rụp trái lì nhứ. Chà cầm nô chân trắng có bật đọc lừa bật thiên bọt tức phong đai. Chà xa chậm nót bày thay phình chuông mên bò khíu đôi mách lưu bị đán mê rụp khăn anh. Đôi chìa cầm bông bỏ hóc khăn anh lưu mây ảnh chân. Cầm nụ chân chăng bằng hành bì bảo vật xác nây cả phí vợ rụp lương cảm đấy tì cọng bay căng. Chà, tự đo chậm nót mù tan nhuyễn đề chìa chậm nót chung cao ý nây xài tì đọc bằng buồn. Bị đán này xa chậm nót mơ tếu đôi chìa bác ca mũ tán, đại chìa bác ca chìa bác chân. Cầm nô chân trắng sắp tài bác ca mũ tán cực bác hết sắc án ná. Chà hụt lương cảm đầy tì gồng bày căng nấu mình cần mang chìa tràn xanh tiết để cô ao chạp ả rộm. Xa công lông nẹ màu tốt nạp toa khá luôn. Chà video lần này xóm chọc tài tầm này. Bye bye.